ជំរាបសួរលោកគ្រូអ្នកគ្រូបាទអញ្ចឹងថ្ងៃនេះខ្ញុំធ្វើវីដេអូមួយទាក់ទងទៅនឹងការប្រើប្រាស់ link ណានៃការប្រជុំ Meet ឬក៏ការរៀនតាម Google Meet នេះបាទខ្ញុំប្រើ link 2នៅលើ computer តែមួយបាទដោយសារតែមានលោកគ្រូអ្នកគ្រូខ្លះណាគាត់បានឆាតសួរនៅក្នុង YouTube របស់ខ្ញុំសួរថាចុះបើសិនជាគាត់មានសិស្សលើសពី100នាក់តើគាត់ធ្វើម៉េចដើម្បីឲ្យសិស្សលើសពី100នាក់ហ្នឹងអាចចូលរៀននៅក្នុងម៉ោងជាមួយគ្នាបានបាទអញ្ចឹងកន្លែងនេះគឺយើងអាចប្រើវិធីទម្លាក់ link 2ណានៅក្នុងកុំព្យូទ័ររបស់យើងតែមួយបាទដើម្បីយើង share screen ទៅគឺគាត់អាចចូលរៀនបានណាមានន័យថា link មួយខ្សែគឺយើងអាចទទួលបាន100នាក់ហើយ link មួយខ្សែទៀតគឺយើងអាចទទួលបាន100នាក់ទៀតបាទយើងអាចបានរហូតដល់200នាក់នៅក្នុងម៉ោងតែមួយជាមួយគ្នាបាទតាអញ្ចឹងកុំឲ្យខាតពេលតាលោកគ្រូតាគ្រូយើងចូលទៅមើលពីរបៀបនៃការទម្លាក់ link ទាំងពីរតែម្ដងគឺយើងត្រូវចូលអាកន្លែងចំណុច4ជ្រុងនេះបាទហើយយើងយកពាក្យថា meet យើងយកអាកន្លែង new meeting ថាយើងយក start instant meeting មានន័យថាយើងចាប់ផ្ដើមប្រជុំតែម្ដងបាទតាឥឡូវខ្ញុំបាន link ខ្សែទី1ខ្ញុំយកមកបោះនៅក្នុងនេះសិនបាទបន្ទាប់មកទៀតណាខ្ញុំនឹងទៅចូល link ថ្មីមួយទៀតបាទអញ្ចឹងនេះខ្ញុំបានមក link ហើយឥឡូវខ្ញុំចូលកន្លែង new tape នេះគឺខ្ញុំយក link ថ្មីមួយទៀតយើងចូលដូចគ្នាអញ្ចឹងបាទចុចកន្លែងនឹងហើយយើងយក meet បាទបន្ទាប់ពីយក meet គឺយើងយកកន្លែង new meeting នេះហើយយើងយក start and instant meeting បាទបន្ទាប់ពីចេញបែបនេះគឺយើងចុចបិទកាមេរ៉ាយើងចុចបិទមីក្រូហ្វូនសិនបាទមានថាបើយើងបើកាមេរ៉ាគឺវាស៊ី space ណាទៀមទាឲ្យទំហំអ៊ីនធឺណិតយើងដើរលឿនដែលវាគាំងណាបាទអញ្ចឹងយើងបិទទៅណាបាទយើងបិទហើយយើង copy link យើងយកទៅទម្លាក់មួយខ្សែទៀតបាទបាទតោះឥឡូវខ្ញុំមាន link 2ខ្សែហើយណាខ្ញុំឧទាហរណ៍គឺខ្ញុំមាន link 2ខ្សែបាទនេះខ្សែទី1គឺខ្ញុំចាប់ដើមនៅម៉ោង9នាទីហើយនៅខ្សែទី2គឺម៉ោង410នាទីបាទអញ្ចឹងខ្ញុំនឹងចាប់ដើមយកទូរស័ព្ទដៃខ្ញុំដើម្បីធ្វើតំណាងសិស្សទូរស័ព្ទដៃ1របស់ខ្ញុំបាទនេះខ្ញុំចូល link ទី1សិនបាទនេះខ្ញុំចូល link ទី1ហើយខ្ញុំអះទៅ join នេះតាម link ទី1បាទឥឡូវខ្ញុំចូល link ទី2ម្ដងបាទនេះខ្ញុំចូលបាន1ហើយ link ទី2បាទខ្ញុំចុចហើយនេះនៅក្នុង link ទី1អញ្ចឹងមានតែម្នាក់នេះគឺ account របស់ខ្ញុំមួយណាខ្ញុំផ្ទាល់ហើយនឹង account របស់ខ្ញុំមួយទៀតដែលមានរូប logo នេះឥឡូវខ្ញុំចូលមកកន្លែង link ទី2បាទនេះណាកន្លែង link ទី2គឺមានរូបខ្ញុំដែរប៉ុន្តែរូបខ្ញុំជាមួយនឹងកូននេះណាបាទអញ្ចឹងយើងឃើញថា link 2ខ្សែនេះគឺបានចូលរួចរាល់ហើយណា link 2ខ្សែនេះគឺបានចូលរួចរាល់ឥឡូវខ្ញុំចាប់ដើមធ្វើការ share screen ណាបាទអញ្ចឹងយើង share screen ធម្មតាលោកគ្រូអ្នកគ្រូណាបាទគឺយើងចុចអាកន្លែងនេះចុចលើកន្លែងសញ្ញា present ហ្នឹងហើយយើងយក entry screen បាទបន្ទាប់មកទៀតយើង select លើរូបនេះហើយយើងចុចកន្លែង share ណាបាទអញ្ចឹងយើងបាន share មួយហើយណាយើងបាន share មួយបាទនេះលោកគ្រូអ្នកគ្រូឃើញទេបាទបានមួយណា share មកដល់ដៃខ្ញុំបានមួយហើយបាទហើយមួយទៀតគឺខ្ញុំចុចទៅមួយទៀតហើយខ្ញុំធ្វើដូចគ្នាដែរណាខ្ញុំធ្វើដូចគ្នាដែរគឺខ្ញុំយកកន្លែងនេះខ្ញុំហាយអានេះសិនដោយសារវាបាំងបាទអញ្ចឹងយើងយកកន្លែង share screen ណាគេដាក់ថា present now នេះបាទចុចលើនឹងហើយយើងយក entry screen បាទហើយយើងចុចនឹងកន្លែងរូបនេះហើយយើងចុច share ដូចគ្នាបាទបាទនេះឥឡូវខ្ញុំចាប់ដើមដាក់ slide តែម្ដងនេះខ្ញុំចាប់ដើមដាក់ slide អញ្ចឹងឃើញថា slide នេះគឺបានមកហើយបាទនេះគឺ slide ចូលមកដល់ទូរស័ព្ទដៃខ្ញុំនៅក្នុង link ទី1ណាដែលមានខ្ញុំរូបខ្ញុំម្នាក់ឯងហើយនឹងរូបខ្ញុំជាមួយនឹងកូនណារបស់កូនរបស់ខ្ញុំនឹងឯងបាទនេះទី1បាទនេះណាលោកគ្រូអ្នកគ្រូណាបាទគឺ link មួយខ្សែទៀតដែលមានរូបខ្ញុំហើយជាមួយនឹង logo ដែលមានបោពណ៌ក្រហមហ្នឹងបាទអញ្ចឹងនេះឃើញហើយលោកគ្រូគ្រូណាបាទរបៀបដែលយើងទម្លាក់ link 2ខ្សែគឺបែបនេះឯងបាទអញ្ចឹងយើងធ្វើបែបនេះគឺវាមានភាពងាយស្រួលឲ្យសិស្សគាត់បានចូលរៀនច្រើនលើសពី100នាក់គឺយើងប្រើ link 2នៅលើកុំព្យូទ័ររបស់យើងទាំងមួយហើយខ្ញុំបញ្ជាក់ផងដែរថានៅលើទូរស័ព្ទក៏យើងអាចធ្វើបានដែរណាលោកគ្រូអ្នកគ្រូបាទនៅលើទូរស័ព្ទយើងធ្វើបានដូចគ្នាយើងប្រើអាកន្លែង desktop size ដូចខ្ញុំធ្លាប់ធ្វើវីដេអូបង្ហាញមុនអញ្ចឹងបាទយើងចុចយកអាកន្លែងមូលមូលហ្នឹងហើយយើងដាក់ desktop size ទើបយើងអាចទម្លាក់ link ពីខ្សែនេះបានដូចគ្នាបាទអញ្ចឹងក៏សូមអរគុណណាសម្រាប់លោកគ្រូអ្នកគ្រូដែលតាមដានណាមើលវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់បាទសូមអរគុណសូមជម្រាបលាហើយសូមកុំភ្លេចជួយចុច subscribe លើ channel របស់ខ្ញុំផងបាទសូមអរគុណ